ជម្រាបសួរបងប្អូនបងប្អូនមីតាសុខសប្បាយទេចាថ្ងៃនេះកានិកាមកទៀតហើយសម្រាប់ចិត្តមកញ៉ាំអាហារចាដូចប្រដងចាហាពេលព្រឹកនឹងខ្ញុំចាឆាចាឆាងីស្រួលនេះស្រួលទៅញ៉ាំទៅទៅធ្វើការចាមកមិនជឿឆ្ងាយជាមួយនឹងខ្ញុំទាំងអស់គ្នានេះខ្ញុំមានការកោះស្គាល់មកថាពីសម្ដីរបស់ទៅក្ដីសំខាន់ថៃពេលទៅបងប្អូនផងចាមកគុនត្រាបងប្អូនចាំញ៉ាំជួបគ្នាទៀតណាជម្រាបលាបាយបាយ